Hello. ឥឡូវយើងមកដល់ហើយ ដល់ធុង តាដបង ដល់ ដល់រង្វង់មូលលោកតាដំបងក្រញូង okay. ហេតុអីបានតាគាត់មានដបងញូង ហើ យ គាត់តែហៅដបងឃើញតាហេតុអីបានគេសួរថាអញ្ចឹងហេតុអីបានគេដាក់ឈ្មោះខេត្តបាត់ដំបង ហ្នឹងហើយហេតុអី ត្រូវ អូថាໄວមកពីតាគាត់ហូតដបងឃើញហើយបាទស្អីបងប្អូនឥឡូវនេះយើងបានមកខេត្តបាត់ដំបងបាទឡើងមកខេត្តបាត់ដំបងហើយហើយមកគេងនៅ resort សាំងជូវីឡានៅជាយក្រុងស្កប់ស្កាត់ល្អមែនទែនអ្នកនរគ្នាហើយទេសភាពគឺស្អាតណាស់ Hello ចុះមិនមកពីណាហ្នឹង មកពីណាមិញ អត់នាំម្នាក់ឯង okay ចឹងមកសម្រាប់កាយារយៈពេលមួយយប់ហើយយើងបន្តដំណើរទៅខេត្តសៀមរាបទៀតគេរកគ្នាចឹងនេះជាកន្លែងយើងគេងអាពុនខ្ញុំយប់ហ្នឹងហើយស្តុបគេលយមែនទេមានបន្ទប់ខាងក្រោយគឺកន្លែងមានទឹករ៉ូមែនទិកថ្ងៃនេះបន្ទប់ទឹកគេធ្វើប្លែកៗ okay ខាងក្រោយមានទេសភាពណាំដូងណាំស្វាយ Neon soul with a neon light. You're a neon soul in the dark moonlight. Neon soul with a neon light. You're a neon soul in the dark moonlight. Neon soul with a neon light. You're a neon soul in the dark moonlight. ឥឡូវនេះយើងបានមកដល់ខេត្តបាត់ដំបងហើយយើងក៏បានមកដល់ resort ផងដែរគឺមានជាមួយនឹងអាងទៅកន្លែង relax ហើយក៏មានជាមួយនឹងម៉ូតពីក្បាលនេះដែរ Da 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 da. គេសួស្តីអរគ្នាហើយឥឡូវនេះគឺមេឃភ្លៀងហើយជាងមេឃភ្លៀងនេះបែរដល់តាណាទេអង្គុយហែទឹកហើយបន្តមកទៀតដើរលេងចូលក្នុងក្រុងព្រោះ plan អញ្ចឹងថាទៅលើមើលពជាវហើយនឹងផ្ទះធំនៅភ្នំសំពៅក៏ប៉ុន្តែឥឡូវភ្លៀងនឹងទៅមើលមិនឥឡូវមានតែងូតទឹកហើយដើរលេងចូលក្នុងក្រុងទាំងអស់គ្នាឥឡូវយើងហែទឹកទាំងអស់គ្នាបាទ បាទហែខ្ញុំហែភ្លេចក្បាលអត់ទេ ល្ងាចហ្នឹងទៅលេងណែ ងាយហ្នឹងទៅមើលកាជាវហោះចេញពីរោងភ្នំ ហើយមើលអីទៀត ហើយទៅជីករ៉ែជីករ៉ែយកពេជ្រទៅលក់ឲ្យបានលុយទិញផ្ទះថ្មីមួយទៀតមកពីគ្រួសារគ្រួសារពូយ៉ាងណានឹងគ្រួសារមកតុបលេងហ្គេមភុយអត់បានទៅមើលកាជាវបង ចា មិនរៀងសិន ចាំមិនរាំងភ្លៀងណែ ភ្លៀង លេងហ្គេមអីគេ លេងហ្គេម Gangster Gangster. Gangster. ហឹម ទីមផុតគ្រួសារនេះឡើងតន់បែកធ្វើហើយនេះ លើកទី1 លើកទី1ហើយនេះដើរលេងបានដល់ហើយ បែកគ្រួសារពូយ៉ាងណាវិញ បាទចាមកសាមនេះមកយកបងចំណែងក៏មុនគេចាំបងចំណែងងុយទឹក ដូចកែប្រែទម្លាប់ល្អ ដល់ពេលសុំពេលឡើងញ៉ាំអាហារពេលព្រឹកក៏លឿនដែរអង្គុយចាំបងចំណែងងុយទឹកទៀត okay អ្នកនរគ្នាឥឡូវនេះយើងកំពុងតែញ៉ាំអាហារពេលព្រឹកហើយពេលព្រឹកយើងមានពងទាចៀនដែលហៅថាអង់គ្លេសហៅថា omelette មានកាទៀវមាន sandwich ជាងអាហ្នឹងអត់ធ្វើខ្លួនទេ ហ៎ អត់ធ្វើខ្លួនហ្នឹងអាហ្នឹង តន់ដល់ម៉ោងយើងលក្ខណៈសាបសាបសិនណា មកដឹងដើរលេងណាដែរហើយ ហ៎ មកដឹងដើរលេងណាដែរហើយ ហ្នឹងហើយបើអត់ដឹងដាក់លេងណាបើសៀមរាបមានឡើងច្រើន ហ្នឹងធ្វើខ្លួននៅសៀមរាប ហឹម បាទស្អីបងប្អូនឥឡូវនេះយើងញ៉ាំតែធ្វើហើយហើយទៅដើរលេងភ្នំសំពៅមកដើរលេងមានអីស្ដាយជាងគេទីគឺស្ដាយអត់បានមើលវិជាដោយសារភ្លៀងជាប់រហូតខែនេះខែ low season សូម្បីតែ resort នេះក៏អត់សូវមានដែរនេះមានតែម្លានម្លានរបស់លោកលោកមាសរតនសម្បត្តិណា បងណាវិញ នឹងមិនត្រូវឡើង ពងស្ពឺក៏មានដែរឥឡូវ បានប៉ុន្តែមានយើងមែន okay អរគ្នាឥឡូវនេះយើងមកដល់ អូ ភ្នំសំពៅហើយ 11 ផ្ទះធំទាំងអស់គ្នា មកភ្នំ ក្តា នេះហ៊ុនវិជាវនេះហ៊ុនវិជាវហ៎ ណាធម្មជាតិ ដូច នោះហ៊ុនវិជាវតែឥឡូវយើងអត់មានបានមើលវិជាវទេបាទស្អីអស់គ្នាអញ្ចឹងមើលឃើញព្រះអង្គឆ្លាក់លើភ្នំហ្មងបាទស្នាដៃនេះពិតជាអស្ចារ្យណាស់ហើយជាមាននៅខេត្តបាត់ដំបងនេះដែលមានចម្លាក់បែបនេះណាយកភ្នំឆ្លាក់ធ្វើជាចម្លាក់ហើយមើលទៅរស់រវើកហ្មងអ្នកនរគ្នាមើលទៅ។ ភ័ក្រព្រះអង្គអីមើលទៅដូចដូចមែនតែនហ្មងគេដាប់ឆ្លាក់មកស្អាតណាស់លើថ្មការស្នាដៃនេះគឺពិសេសខ្លាំងមែនតែន យើងខុសហើយមែនទេហ៎ខ្ញុំខុសហើយមែនទេមានអ្នកណាប្រាប់ខ្ញុំទេមានអ្នកណាប្រាប់ខ្ញុំទេ តិចទីអស់លីទាំងអស់គ្នាអានេះតែផុសលុប3 4ដងហើយលុបអត់ចេញឥឡូវចេញមិនចេញគឺត្រូវតែចេញព្រោះបុកអស់លីតែផុសដ្រូនតាំងពី2015 16មកឥឡូវលើកនេះគឺផ្លត់ស្នៀតគេថាដំរីគង់មានជើង4ណាអញ្ចឹងមិញហ្នឹងគឺបរោះបុកជាមួយនឹងបុព្វព្រះអង្គនៅភ្នំសំពៅរបស់យើងនេះលទ្ធផលគឺអត់បើក sensor អានេះវាមាន sensor វាចាប់ហោះមិនក៏វាបុកដែរនៅពេលដែលយើងបើកណាអញ្ចឹងផ្ដាំតអ្នកផុសដ្រូនទាំងអស់គឺកុំភ្លេចបើក sensor ដើម្បីទប់កុំឲ្យបុកអីព្រោះខ្ញុំផុសហ្នឹងភ្លេចមើលហើយគិតថាបើ sensor វាចាប់ដល់ពេលវាមានចាប់ណាមានណាបុកជាមួយព្រះអង្គឡើងខ្ទេចខ្ទីអស់លេងបាទមើលដល់គ្នា សើចទាំងទុកសោកហ្នឹងនេះ ឥឡូវអត់ដ្រូនបោះហើយគឺយើងមានតែកាមេរ៉ាមកបហ្នឹងទេ ហើយ អស់ដ្រូនរាប់ឆ្នាំហើយអត់ភ្លេចបិទ sensor អូដូចនៅគិរីរំអញ្ចឹងបាទត្រជាក់ស្រួលណា បើថាគេបើកសិនជាក់ហ្នឹង ហ្នឹងហើយភាសាយើងបើកសិនជាក់បងប្អូនទាំងគ្នា This is where I wanna be. នេះកន្លែងយើងមកដើរលេងនៅមាត់លាងបាទគេដល់គ្នាឥឡូវយើងចូលលាងធ្លាប់ទៅចូលនៅកំពង់ផ្ទះឥឡូវនៅបាត់ដំបងផ្លាលាងភ្នំសំពៅញោវិគេបងវិគេ តាស្លា ផ្កាស្លានេះដល់គ្នាឆ្នោតឆ្នោតនេះគឺស្លាងផ្កាស្លាអញ្ចឹងពីអ្នកគ្រូសានេះមុននឹងបានគ្នាតើមានផ្កាស្លាផ្កាកុលាបទេ ស្វាយ3ដងនេះស្វាយយ៉ាងម៉េចដងនេះគឺជាកន្លែងគុទ្រូងដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនអស់ជំងឺ អូលោកលឺហេតុឡើង លោកស្រីអរគ្នាឥឡូវនេះយើងដើរលេងលាងនៅភ្នំសំពៅនឹងសិនហើយលាងនេះគឺជាលាងមិនសូវចូលឈើហ្មងទេចឹងអាចយើងដើរលេងនាំក្មេងៗចូលលេងបានក៏ពីលាងនៅកំពង់ត្រាចកំពង់ត្រាចវែងវែងឆ្ងាយឆ្ងាយ This is where I wanna be. This is why I'm breathing. This is where I wanna sleep. This is why I'm dreaming. This is where I'm free to be. This is where I let myself go. ខេអនុស្សាវរីយ៍ក្រុងបាត់ដំបងអនុស្សាវរីយ៍ភ្នំសំពៅ OK លើភ្នំសំពៅនេះប្រហែលជាខ្ទង់10 20នាទីទេហើយឡើងមកដល់លើហើយយើងឃើញថាទេសភាពនៅខាងនេះស្អាតណាស់យើងអាចមើលឃើញក្រុងបាត់ដំបងបានលោកអាផ្លូវទួយគេគេខ្ពស់ជាងគេនេះគឺក្រុងបាត់ដំបងហើយអញ្ចឹងយើងឡើងមកនេះគឺមិនឆ្ងាយប៉ុន្មានទេគ្រាន់តែបែកញើសជោគវាខ្ពស់ ថ្ងៃនេះមកលេងបាត់ដំបងអឺដល់ទៅសពហើយស្បែកមកណា ហើយឡើយអូនពងធ្វើអី អូនទៅទីទៅ ជីតងសប្បាយអត់ ស្បែក ហត់អត់ណា ថាទេ លើកទី1លើទឹកដីបាត់ដំបង ប្តីជួនណាលេងអញ្ចឹងសប្បាយអត់ សបាយទៅហត់ តែដីផ្ទះមិនអត់ហត់ ហ្នឹងហើយដីផ្ទះមិនអត់ហត់ This is where I wanna sleep. This is where I'm dreaming. This is where I'm free to be. This is where I let myself glow.